រាល់ថ្ងៃចូលឆ្នាំខ្មែរនៅប្រទេសខ្មែរយើងគេធ្វើអង្គរសង្ក្រាន្តឥឡូវហ្នឹងបានបង្កើតជាមួយនឹងកម្មវិធីដ៏ធំថ្មីមួយដែលមានឈ្មោះថានគរសង្ក្រាន្តនគរបានន័យថារាជធានីរាជធានីបានន័យថាឆ្នាំហ្នឹងគេធ្វើនៅភ្នំពេញនៅក្នុងដៃខ្ញុំទាំង map ទាំង agenda ព័ត៌មានពេលគេធ្វើអីគឺនៅក្នុង iPad ខ្ញុំទាំងអស់ហ្មងព័ត៌មានបាត់ណាគេធ្វើនៅមុខវាំងមកជួរ Walking Street ទូតពងបាសាក់ឡែតកន្លែងផ្សេងផ្សេងច្រើនកន្លែងទៀតពីមុនណាខ្ញុំធ្លាប់គិតថាបើសិនជាគេធ្វើសង្ក្រាន្តនៅភ្នំពេញហើយគេគួរធ្វើនៅទូតពងផ្លូវបឹងតបែកទួលគោកឬមួយក៏កន្លែងណានៅភ្នំពេញនៅភ្នំពេញយើងអញ្ចឹងណាឆ្នាំពីឆ្នាំមុនខ្ញុំធ្លាប់ឃើញគេលេងនៅវត្តភ្នំប៉ុន្តែគេមិនមែនរៀបចំជាកម្មវិធីអីធំដុំលេងទឹកប៉ាតម្សៅតាមល្បែងប្រជាប្រិយខ្មែរយើងហើយឆ្នាំនេះគឺគេធ្វើជាកម្មវិធីធំមែនតែនមកដែលមានឈ្មោះថានគរសង្ក្រាន្តនឹងឯងជំរឿខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលម្ដងមួយម្ដងមួយគេមានធ្វើជាភូមិវប្បធម៌ហ្នឹងហើយគេមានម៉ាក់អូនភូមិវប្បធម៌នៅភ្នំពេញហ្មងអូយគេមានល្បែងប្រជាប្រិយគេមានលបាំបុរាណប្រពៃណីគុណចម្រោះខ្មែរបុរាណជាក់ពាក់ព័ន្ធជាមួយរបស់ខ្មែរអីគឺគេប្រម៉ែប្រមូលមកទាំងអស់ហ្មងមានការប្រកួតកម្មវិធីប្រកួតលេងអុកមានការតាំងពិព័រណ៍នគរសង្ក្រាន្តហើយមានតំបន់ត្រជាក់ចិត្តគឺមានជាការលេងទឹកប៉ាត់ម្សៅដែលពាក់ព័ន្ធជាមួយនឹងបាយប្រជាប្រិយខ្មែរយើងគឺមានតាំងពីបុរាណមកហើយហើយបីបង្កើនភាពស្និទ្ធស្នាលភាពអ៊ូអរទៀតកាន់តែមានភាពកហឹងអឹងកងសប្បាយជាងមុនហើយល្បែងប្រជាប្រិយខ្មែរយើងគេមិនលេងទឹកប៉ាត់ម្សៅអីហ្នឹងឯណាគឺគេលេងគ្រប់មុខទាំងអស់បរតកូនកមុំលាក់កសែងទាញប្រឥឡូវនេះខ្ញុំដឹងឮហើយអស់ហើយខ្ញុំដឹងឡើងខ្ទេចហើយខ្ញុំដឹងថាអ្នកទាំងអស់គ្នាចង់ដឹងចង់ឮវិញដូចគ្នាអញ្ចឹងខ្ញុំផ្ដល់ព័ត៌មានតទៅឲ្យអ្នកទាំងអស់គ្នាត្មងសម្រាប់ទីតាំងដំបូងគេហ្មងគឺខ្ញុំបង្ហាញពីទីតាំងដែលនៅតំបន់ត្រជាក់ចិត្តនៅវត្តភ្នំវងមូលវត្តភ្នំយើងហ្មងហើយបន្ទាប់មកមានការប្រគំតន្ត្រីនៅមួយជួរវឌ្ឍនៈ Lifestyle Park គឺជាសួនច្បារមួយនៅទល់មុខអគារវឌ្ឍនៈយើងហ្មងអ្នកទាំងអស់គ្នាអាចទៅដើរលេងបន្ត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 គ្នាបានបន្ទាប់មកគេមានភូមិវប្បធម៌លើសួននឹងត្មងភូមិវប្បធម៌ហ្នឹងគេមានអីគេខ្លះគេមានស្អីទាំងអស់ដែលបង្ហាញពីវប្បធម៌របស់ខ្មែរយើងហ្មងធ្វើនំបញ្ចុកធ្វើអន្សសម្លៀកបំពាក់អីអីទៀតច្រើនណាស់ចង់ឮថាអីគេខ្លះដែលបង្ហាញពីខ្មែរទៅលេងថ្ងៃនោះហើយទី2គឺនៅទួលទំពូងជួរផ្លូវទួលទំពូងហ្នឹងអូខ្ញុំសម័យតាំងពីទូចហ្មងថាគេធ្វើនៅភ្នំពេញគេដេកមិនអីមិនជួរសាលាទួលទំពូងហ្នឹងហ្មងដេកសង្ក្រានហើយគេមានលក់អីលក់អីគេមានកម្មវិធីអីផ្សេងផ្សេងដែលពាក់ព័ន្ធជាមួយនឹងកម្មវិធីសង្ក្រានគឺគេប្រមូលមកដាក់នៅនឹងទាំងអស់ហើយបន្ទាប់មកទៀតអ្នកទាំងអស់គ្នាទាយមើលថានៅណា Walking Street យើងនឹងឯងកិច្ចមិនផុត Walking Street ក៏ប៉ុណ្ណាណីដែលបង្ហាញពីល្បែងប្រជាប្រិយខ្មែរវប្បធម៌ខ្មែរលបាំខ្មែរឬមួយក៏អីក៏ដោយឲ្យតែពាក់ព័ន្ធជាមួយខ្មែរហើយ Walking Street គឺមានការតាំងពិព័រណ៍ស្រាប់នៅកន្លែងនោះហើយប៉ុន្តែគេមានដេកកម្មវិធីសង្ក្រាន្តថែមដេករបៀបចូលឆ្នាំខ្មែរអីអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការដើរលេងថតរូបទិញអីហើយលេងល្បែងប្រជាប្រិយខ្មែរយើងនៅ Walking Street មកជួរនឹងរហូតទៅដល់ចុង Walking Street ឥឡូវវែងខ្លាំងណាស់ណាអ្នកទាំងអស់គ្នាតាំងពីមុខវាំងរហូតដល់សារាត្រីហ្មងគឺដូចនៅក្នុង map ដែលខ្ញុំបង្ហាញអ្នកទាំងអស់គ្នាចង់បើសិនជានៅស្រុកគេឬមួយក៏មានមិត្តភក្តិនៅស្រុកគេអីអាចធ្វើការ booking flight ពីឥឡូវឲ្យហើយណាសូមបញ្ជាក់បើសិនជាគៀកថ្ងៃខ្លាច flight អ្នកទាំងអស់គ្នារៀងថ្លៃខ្ញុំមកដើរលេងនៅអាមេរិកខ្ញុំប្រកាសជាគិតថាថ្ងៃណាដែលគេមានបនទៅលេងព្រិលខ្ញុំគួរទៅលេងថ្ងៃណាថ្ងៃរដូវកាល Christmas គេមាន decor របៀប Santa Claus decor តាម Christmas អញ្ចឹងទៅដល់ក៏អត់សូវខាតសំបុត្រយន្តហោះដោយសារតែទៅដល់សបោអីលេងថ្ងៃធម្មតាវាអត់ដូចអាថ្ងៃដែលគេបានប្រារព្ធគេបានរៀបចំតឡើងឡើងធំអញ្ចឹងទេយើងគួរតែព្យាយាមផ្សព្វផ្សាយប្រទេសយើងឲ្យហៅតែបានច្រើនបើសិនជាយើងអ្នកថតវីដេអូយើងផ្សព្វផ្សាយនៅក្នុងប្រទេសយើងតែបើសិនជាបរទេសគេទៅលេងបវីដេអូផ្សព្វផ្សាយទូទាំងពិភពលោកហ្មងអញ្ចឹងហើយនេះគឺជាឱកាសល្អខ្លាំងបំផុតហ្មងដែលប្រជាជនខ្មែរយើងនៅក្នុងការផ្សព្វផ្សាយជាមួយនឹងអីដែលជារបស់ខ្មែរយើងកុំឲ្យពួកអាផ្ទះលេខ2ឈួតឡប់នឹងវាចោទថារបស់វាទៀតទី1ទី2នៅពេលដែលបរទេសគាត់មកលេងនៅស្រុកខ្មែរគឺគាត់តែងតែឆែកមើលនៅក្នុង website ឬមួយក៏អីចឹងទៅថានៅខ្មែរថ្ងៃណារដូវកាលណាគេមានអីដែលសប្បាយសប្បាយដែលធ្វើឲ្យគេមកដល់ទៅមានអារម្មណ៍ថាថ្មីហើយប្លែកហើយសប្បាយអញ្ចឹងហ្នឹងហើយគឺជាឱកាសយើងហើយខ្ញុំទទួលស្គាល់ថាឥឡូវប្រទេសយើងកំពុងតែប៉ះទង្គិចជាមួយនឹងបញ្ហាព្រំដែនហើយជាមួយនឹងវរៈកងទ័ពផងជនភៀសសឹកផងប៉ុន្តែករណីមួយទៀតដើម្បីទេសចរដើម្បីសេដ្ឋកិច្ចរបស់ខ្មែរយើងឲ្យកាន់តែរីកចម្រើនដើម្បីឲ្យប្រទេសយើងកាន់តែមានបរទេសទទួលស្គាល់ច្រើនយើងមានឱកាសនៅក្នុងការផ្សព្វផ្សាយវប្បធម៌ផ្សព្វផ្សាយអ្វីទាំងអស់ដែលជារបស់ខ្មែរយើងហើយប៉ុន្តែយើងអត់បានផ្សព្វផ្សាយអត់បានលើកដំកើងជាមួយនឹងអ្វីទាំងអស់ហ្នឹងទេវាស្ដាយបរទេសបានមកដល់ជួបផ្ទាល់នៅកន្លែងយើងផ្ទាល់បានដឹងថាប្រទេសយើងគឺសន្តិភាពអត់មានអសន្តិភាពឬមួយក៏ញ៉ៃញ៉ៃដូចនៅពេលដែលគេលាបពណ៌ប្រទេសយើងឯងជុក9ឯអ្នកទាំងអស់គ្នាពេលគេមកដល់ផ្ទាល់គេឃើញអត្តចរិតល្អល្អរបស់ខ្មែរយើងស្នាមញញឹមរបស់ខ្មែរយើងអីអីផ្សេងផ្សេងទៀតហ្នឹងគឺគេកាត់ន័យយល់ខ្លួនឯងហ្មងមនុស្សមានខួរក្បាលម្នាក់មួយតែថាប្រទេសណាមិនប្រទេសណាមិនធានបတ်នៅក្នុងការរៀបចំកម្មវិធីហ្នឹងគឺចូលឆ្នាំខ្មែរចូលឆ្នាំខ្មែរទៅលេងស្រុកខ្មែរភាពងាយស្រួលសាមគ្គីតំណតំណងតលៀងទលាប់អត្តសញ្ញាណស្នាមញញឹមការដឹងគុណស្មារតីជាតិផ្សព្វផ្សាយទេសចរកន្លែងដើរលេងម្ហូបអាហារខ្មែរភាពរឹងមាំការជួបជុំភាពសម្បូរសប្បាយហើយគេដំណើរខ្មែរសិល្បៈតន្ត្រីសន្តិភាពប្រមូលប្រធានបទនឹងទាំងអស់ទៅធ្វើនៅក្នុងថ្ងៃកម្មវិធីនគរសង្ក្រាន្តនឹងមកក្បាត់ការឈូក្នុងប្រភេទសហសម័យរចនាបថនៃព្រឹត្តិការណ៍គេយកផ្កាឈូកទៅធ្វើ ធ្វើជា graphic ដើម្បីដាក់តាំងតាមផ្លូវហ្នឹងគឺជា artwork ទៅ decor នៅថ្ងៃសង្ក្រាន្តហ្នឹងគឺគេ decor របៀបអញ្ចឹងឥឡូវឱកាសមិនឱកាសនេះរូបភាពចម្លាក់នៅតាមជាងប្រាសាទអីក៏គេធ្វើការប្រម៉ែប្រមូលដើម្បីយកទៅដាក់តាំងនៅក្នុងកម្មវិធីនោះដូចគ្នាអង្គនិមិត្តឆ្នាំមមីរាល់ឆ្នាំគឺពួកយើងតែងតែមាននៅជាមួយរូបទាំងអស់ហ្នឹងរបៀបលក្ខណៈតុក្កតាប្រចាំឆ្នាំរូបជាលក្ខណៈទេវតាឆ្នាំថ្មីហើយយើងចុះនៅថ្ងៃអង្គារ14មេសា10ម៉ោង10:48នាទីព្រឹកទាំងអស់គ្នាព្រឹត្តិការណ៍ចេញហើយថ្ងៃ14ដល់ថ្ងៃ19នៅវត្តភ្នំផ្លូវថ្មើរជើងចាក់ទៅមុខ Walk Street សួនច្បារវឌ្ឍនៈ Capital Lifestyle Park រហូតដល់ផ្សាររាត្រី ហើយទីតាំងផ្សេងផ្សេងៗមានវត្តបទុមមានបាសាក់ឡែនមានផ្សារទួលតពុងក្រុមការងារ21ក្រុមក្រុមត្រត្រង់11ក្រុមនិងក្រុមកម្មវិធី10ក្រុមទៀតនិងក្រុមយុវជនស្ម័គ្រចិត្ត2700នាក់ទៀតអូយកប់ស្រីមានជាការដង្ហែក្បួនអ៊ុយដង្ហែក្បួនហ្នឹងលយខ្លាំងណាស់ខ្ញុំធ្លាប់ឃើញប៉ុន្តែលើកនេះគឺគេហែក្បួននៅភ្នំពេញហើយគេហែក្បួនទេវតាបង្ហាញពីអីដែលវប្បធម៌ខ្មែររបៀបថាគុណខ្មែរឬមួយក៏អីដែលខ្មែរលបាំខ្មែរឬមួយក៏អ្នកពាក់អប្សរាអ្នកពាក់អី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 ហ្នឹងណាគឺគេហែក្បួនមកជួរវែងប្រហែលពាន់អ្នកអីអញ្ចឹងទៅមានអាវតាមជំនាន់ទៀតដូចរបៀបជំនាន់លង្វែកជំនាន់នគរខ្មែរជំនាន់60ឬមួយក៏ជំនាន់អីចឹងគេមានកៅអៅតាមជំនាន់តាមអីអីគេចឹងទៅនិយាយទៅអូយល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 យម៉ៃមើលបើសិនជាវីដេអូហ្នឹងបែកធ្លាយទៅកាន់ពិភពលោកបើសិនជាបរទេសគេមកលេងណាគេថតវីដេអូហ្នឹងឲ្យគេផុសសម័យមើលគេឃើញស្រុកខ្មែរយើងលយឲ្យអស់ចាប៉ុណ្ណាគេចង់មកឃើញគេចង់មកស្គាល់ហើយគេចង់មកពាក់ជាមួយនឹងសម្លៀកបំពាក់បុរាណខ្មែរយើងប៉ុណ្ណាអូគេមាន logo អ្នកទាំងអស់គ្នា logo នគរសង្ក្រានអូយខ្ញុំព្រឺសម្បុរលេខ1គឺពាក់ព័ន្ធជាមួយនឹងកំពូលប្រាសាទសម័យអង្គរតំណាងឲ្យភាពឧត្តមរុងរឿងនិងអរិយធម៌ខ្មែរ2និយាយពីនាគដង្ក្រាសម័យចតុមុខទី2និយាយពីភាពខ្ពង់ខ្ពស់អភិវឌ្ឍហើយសត្វនាគគឺត្រជាក់ត្រជុំទី3រចនាបថបាយ័នតំណាងឲ្យដួងព្រលឹងរបស់ខ្មែរយើងបុព្វបុរសថែទាំការពារយើងជូនពរជ័យដល់ប្រទេសកម្ពុជាឲ្យបានសុខក្នុងទី4វិញគឺនិយាយអំពីនាគ4តំណាងឲ្យទន្លេចតុមុខទន្លេមុខ4ហើយបន្ទាប់មកកតុយនាគតំណាងឲ្យភាពសាមគ្គីគេរួមគ្នាសម្រាប់គោលដៅតែមួយជាមួយគ្នាហើយបន្ទាប់មកទី6នេះបង្ហាញអំពីទង់ជ្វាលាខ្សែតំណាងឲ្យពិធីបុណ្យប្រពៃណីខ្មែរគ្រប់ poster គ្រប់កន្លែងទាំងអស់គឺទង់ស្រួចហើយទង់ចូលឆ្នាំខ្មែរសង្ក្រាន្តគ្រប់ពណ៌អីអីហ្នឹងគឺតាមសាលាតាមអីគឺគេដាក់រហូតហ្មងទង់ហ្នឹង unique របស់ខ្មែរយើងហ្មងចុងក្រោយគេនោះនៅក្រោមគេហ្នឹងគឺតែតំណាងឲ្យភាពត្រជាក់ត្រជុំសុខសប្បាយហើយរួមលេងទឹកកម្សាន្តនៅក្នុងព្រឹត្តិការណ៍នគរសង្ក្រាន្តទាំងអស់គ្នាកុំភ្លេចជួបគ្នានៅក្នុងថ្ងៃហ្នឹងណាឃើញខ្ញុំនៅណាហៅខ្ញុំផង។